ង់កម្មង់កាហ្វេអត់ដាក់ទឹកកកនៅក្នុងភាសាចិនគេនិយាយម៉េចទៅ不要冰不要冰មានន័យថាអត់យកទឹកកកឬមួយក៏去冰去冰មានន័យថាអត់យកទឹកកកដូចគ្នាចុះបើសិនបើយើងអត់ចង់បានស្ករយើងនិយាយថាម៉េចចានៅក្នុងភាសាចិនគេនិយាយថា不加糖不加糖បានន័យថាអត់យកស្ករទេអស្ករតិចនៅក្នុងភាសាចិនគេថា少糖少糖មានន័យថាស្ករតិចអបើសិនបើស្ករពាក់កណ្ដាលគេថាម៉េចស្ករពាក់កណ្ដាលគេថា半糖半糖មានន័យថាស្ករពាក់កណ្ដាលស្ករពេញ100%គេថា全糖全糖អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនារហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយ bye bye.